អាបានក្រីក្រនឹងភាកច្រើនខ្ញុំនិយាយតិចចុះរឿងពេទ្យហ្នឹងសួរថាលោកស្រីឯងក៏ដុកទ័រខ្លួនលាកសពាក់សហើយក៏ទៅធ្វើបាបចិត្តក៏ខ្មៅម៉េះណាចិត្តខ្មៅម៉េះទៅធ្វើបាបលាក្រីក្រទៅអីដែលគាត់មានបានក្រីក្រហើយនោះទៅចម្រិតយកលុយគាត់ទៅអីរឿងពេទ្យនៅស្រុកខ្មែរយើងភាកច្រើនចឹងឯងដែលគេរត់ទៅវៀតណាមដែលគេរត់ទៅប្រទេសថៃទៅអាណាជាយដែននេះទៅទាំងអស់ដោយសារយើងនេះលាកសពាក់សតែចិត្តក្រខ្វក់ចិត្តខ្មៅបានគេសុខចិត្តចំណាក់ស្រុកទៅនៅមើលស្រុកគេតើហើយបានដើរលេងផងសេវាធូរថ្លៃផងឯងនឹងចំបាច់កកគេទៅខ្ញុំលើករឿងពេទ្យនៅអាមេរិកខ្ញុំហូបច្រឡធៀងក្តាតខ្ញុំអាឡែស៊ីធៀងក្តាតស្រាប់ហូបធៀងក្តាតអុយចេញពេញខ្លួនហើយរមាស់ពេញខ្លួនហើយនោមមកឈាមដោយអាកមន់មកពេចហ្នឹងដល់ខ្ញុំយកទៅប៉ែតដល់ពេលភ្ជួរសរោមភ្ជួរអីហើយគេចាក់អាថ្នាំមួយសម្រាប់មើលត្មងនោមខ្ញុំយ៉ាងម៉េចយ៉ាងម៉េចយើងចេញទៅផ្ទះហើយទៅគិតលុយតាណាអីត្នៃគេថាទៅផ្ទះសិនទៅ3ថ្ងៃក្រោយមកបងប្អូនដឹងទេគេផ្ញើសំបុត្រមកខ្ញុំស្មានតែសំបុត្រអីមើលគេឲ្យយើងនឹងវាយតម្លៃដុកទ័រនឹងយកចិត្តទុកដាក់អត់ដុកទ័រនឹងយ៉ាងម៉េចអីយើងចូលទៅនឹងការយកចិត្តទុកដាក់ពេទ្យយ៉ាងម៉េចអត់មាននេះនឺអឺវិញចឹងឯងតែយើងនេះបើមានกระดาษដូចណាអាមេរិកវិញឲ្យវាយតម្លៃវិញចប់ណាមេតាផងអាណាយកលុយរៀសហងគេមានបានក្រីក្រឯងទៅធ្វើបាបអីនេះបានក្រីក្ររបស់គាត់នេះឲ្យតែចម្រិតយកលុយគាត់ណាមើលណែបងប្អូនហេបានក្រីក្រអាបានក្រីក្រទៅទៀតពេលខ្លាមើលទេណាពេលខ្លាមើលទេអញ្ចឹងឯងប្រធានពេទ្យមួយមើលផងចម្រិតឈ្មោះនឹងចម្រិតប្រាក់ចំនួន300,000រៀលណែណែមើលគាត់បាញ់មកឲ្យខ្ញុំមកពេទ្យណាពេទ្យមើពង្រឹងពេតផងអ្នករដ្ឋមន្ត្រីអើយមើពេតផងសទូសពាក់សនេះបានក្រីក្របានក្រីក្រចម្រិតលុយគាត់ក្រគាត់អត់មានឥឡូវគាត់បាញ់មកខ្ញុំមាននេះ300,000អ្នក300,000រៀលហ៎300,000រៀលគាត់ក្រីក្រហ៎ខ្ញុំទៅមកវិថៃទេខ្ញុំទៅថៃស្រាប់ទៅជួបចិនវាថាវាឈប់ទៅស្រុកខ្មែរហើយមានពួកខ្មែរធ្វើស៊ីវាគេមិនតាន់បានស្អីផងទឹកតែប៉ុណ្ណេះក្រោមតុកប៉ុណ្ណេះអានេះគិតអានេះគិតអានោះគិតអានេះរឿងយើងអញ្ចឹងហើយបានគេរត់ទៅវៀតណាមគេរត់ទៅថៃដោយសារអាយើងអំពើពុកអលួយអាទឹកតែឆប់ផឹកបានទេយ៉ាត់ហាយហីងាប់អស់ស្អែកយកបើស្រុកថៃណែនណែនទេសចរមកពីយើងមកពីយើងខ្លួនយើងអ្នកម្ចាស់ផ្ទះហ្នឹងដែលធ្វើឲ្យគេលំផលលំបាកក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គង់ប្រព័ន្ធធានាឬស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួរប្រទេសអូសទំនិញធានាម៉ាតប្រទេសអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ